បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូសំណួរចម្លើយជីវិតទាំងអស់គ្នាមេរៀនទី1ភាវៈរស់និងបរិស្ថានរបស់វាសំណួរទី1ថាតើភាវៈរស់គឺជាអ្វីណាតើភាវៈរស់គឺជាអ្វីតោះបាទចម្លើយភាវៈរស់គឺជាភាវៈដែលមានជីវិតណាចម្លើយគឺជាភាវៈដែលមានជីវិតទី2តើលក្ខណៈសម្គាល់ភាវៈមានជីវិតមានអ្វីខ្លះណាឬក៏តើភាវៈដែលមានជីវិតសម្គាល់បានយ៉ាងដូចម្តេចណាសំណួរទី2នេះបាទចម្លើយលក្ខណៈសម្គាល់ភាវៈដែលមានជីវិតមានដូចជាទី1គឺបង្កឡើងពីសារធាតុគីមីនៅក្នុងកោសិកាណានៅក្នុងកោសិកាគឺបង្កឡើងដោយសមាសធាតុ2ដែលជាសមាសធាតុសរីរាង្គនិងអសរីរាង្គទី2គឺកើតឡើងពីកោសិកាណាភាពរស់ណាដែលបង្កឡើងដោយកោសិកាតែមួយហៅថាសារពាង្គកាយឯកោសិកាដូចជាពពួកបាក់តេរីវ៉ៃរុសអីជាដើមហើយចំពោះភាពរស់ដែលបង្កឡើងដោយកោសិកាច្រើនហៅថាសារពាង្គកាយពហុកោសិកាណាដូចជាមនុស្សយើងដូចជាសត្វអីជាដើមទី3មានដំណប់រំញួចណាភាពរស់គឺមានដំណប់រំញួចគឺវាមានប្រតិកម្មតបទៅនឹងបំរែបំរួលនៅមជ្ឈដ្ឋានជុំវិញខ្លួនរបស់វាណាបាទទី4គឺភាពរស់មានការប្រើប្រាស់ធម្មពលណាធម្មពលអញ្ចឹងភាពរស់គឺធ្វើសកម្មភាពកាលណាធ្វើសកម្មភាពគឺមានការប្រើប្រាស់ធម្មពលឧទាហរណ៍ដូចជាមនុស្សយើងធ្វើការអញ្ចឹងកាលណាដែលយើងបញ្ចេញសកម្មភាពច្រើនធ្វើចលនាច្រើនអញ្ចឹងយើងត្រូវការប្រើធម្មពលដែរទី5គឺមានការលូតលាស់ហើយនឹងការធំធាត់ណាភាពរស់គឺមានការលូតលាស់និងធំធាត់បាទទី6គឺមានការបន្តពូជណាបន្ទាប់ពីលូតលាស់ធំធាត់ហើយគឺភាពរស់ទាំងអស់ចាំបាច់មានការបន្តពូជដើម្បីបង្កើតកូនចៅសន្តានក្រោយរបស់វាបាទបាទឥឡូវយើងសរុបមកវិញថ្ងៃនេះគឺយើងបានពីរសំណួរសំណួរទី1តើភាពរស់គឺជាអ្វីទី2តើលក្ខណៈសម្គាល់ភាវៈមានជីវិតមានអ្វីខ្លះណាតើលក្ខណៈសម្គាល់ភាវៈមានជីវិតមានអ្វីខ្លះណានៅក្នុងវីដេអូនេះគឺយើងបានពីរសំណួរបាទជួបគ្នានៅក្នុងវីដេអូក្រោយទៀតដែលយើងនឹងឆ្លើយសំណួរនៅក្នុងមេរៀនទី1ជំពូកទី1នេះទាំងអស់គ្នាបាទសូមអរគុណ។